បងបងប្រុសខ្ញុំស្នើយកមិញឡើងស្នើម៉ោង3ដែរគ្រប់2000ម៉ោងនឹងមិនណែស្នើចោល3ដងណាកាប់ដាវកាប់ដាវបត់ជំនៀងអីមិនមកណាស្នើមកឥឡូវធ្វើនឹងដងមកម៉ែមកខ្ញុំថតឡើងហ្នឹងរឿងទៅតែទៅច្បាស់ដាក់មើលចុះដាក់នៅចុះតែនេះមិនដេកមិនបាត់តែដាក់មើលលឺសម្លេងខ្ញុំស្នើអត់អីណាបងអត់អីហើយសូមសម្លេងមកអីហ្នឹងលឺលឺហ្នឹងនេះស្ពងស្ពងអត់ធ្វើលក្ខណៈស្ងាត់ស្ងៀមទៅពេលលឺសម្លេងខ្ញុំស្រួលស្រួលហើយស្រួលហើយវាទោះជាវាចេះស្ដាប់យើងចេះស្ដាប់ខ្មែរហ្នឹងនេះបងប្អូនអានេះមុនធំអានោះគេចេះហើយយើងឲ្យអាមេរិកមើលហ្នឹង USA video in Adney clinic Adney spa video Vietnam no tunnel oh my god tunnel YouTube video no tunnel any spa wow oh my god any spa oh nhìn មុនដល់ណងហ្នឹងមើលឃើញមុនងតែឃើញម៉ែអូយនេះអូ my god មុនច្រើនណាស់មុនច្រើនហ្នឹងមេទៅឲ្យស្ប៉ាអត់នេះម៉ាសានេះម៉ាសាតិចតិចមកយនេះអូនេះចង់ម៉ាសាមុខចង់ម៉ាសាមុខដែរនេះអូនេះហើយកុំភ្លេចកន្លែង you understand spa នេះនៅឆ្ងាយទៅជិះយន្តហោះទៅក៏ធ្វើ clinic ពេញអីទៅខ្ញុំខេតទៅតន